សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្រៀន make up ឲ្យដូចចិននេះនៅក្នុងបទចម្រៀងថ្មីរបស់គាត់ Less Than a Lover អញ្ចឹងអ្នកអត់ទាន់ subscribe ខ្ញុំជួយ subscribe អ្នកមួយផងណាចាប់ដើមជាមួយនឹងការប្រើប្រាស់ cushion អញ្ចឹង cushion គឺខ្ញុំជ្រើសរើសពពួក matte cushion ដោយសារ make up របស់គាត់គឺតម្រូវទៅលើ summer ហើយ matte អញ្ចឹង cushion មួយនេះគឺវាបិទបាំងស្នាមយើងបានល្អជាប់បានយូរហើយវាធន់ទេអ្នកទាំងអស់គ្នាគឺសម្រាប់អ្នកគាត់ងាយបែកញើសបែកខ្លាញ់អីហ្នឹងគឺប្រើត្រូវហ្មងថ្លៃសមរម្យហើយជាប់បានយូរទៀតអ្នកនរអាចសាកបានបន្ទាប់មកម្សៅហុយខ្ញុំដាក់ទៅលើថ្ងាសហើយនឹងភ្នែកទេកន្លែងដែលខ្ញុំបែកញើសច្រើនជាងគេកន្លែងនេះក៏សំខាន់ដែរគឺ contour ជាងនេះគាត់មានមុខរាងតូចហើយមុខខ្ញុំរាងធំអញ្ចឹងកន្លែងហ្នឹងគឺយើងអត់អាចរំលងបានទេត្រូវតែ contour មុខយើងរាងទូចបន្តិចក្នុងរូបរបស់គាត់ហ្នឹង blush របស់គាត់ហ្នឹងវាបែប sun king អញ្ចឹងខ្ញុំជ្រើសយកប្រភេទ cream ចេះអ្នកនរគ្នាវា blur ហើយវាឃើញមុខយើងមកស្អាតមែនតើក្នុង make up មួយហ្នឹងដែរក៏អត់សូវលេងភ្នែកខ្លាំងទេអញ្ចឹងយើងផាត់បែបរាងស្រាលៗខ្ញុំជ្រើសរើសពីរពណ៌យកមក blend ចូលគ្នាហើយ liner របស់គាត់វាបែបរាងភ្នែកឆ្មាគេហៅថា cat eyes អញ្ចឹងខ្ញុំគូឲ្យរាងដូចគាត់អញ្ចឹងរាងបាសទៅអញ្ចឹងប៉ុន្តែខ្ញុំរាងវែងបន្តិច make up មួយនេះគឺយើងបែបរាង summer អញ្ចឹងយើងអត់ពាក់រោមភ្នែកទេខ្ញុំប្រើ mascara យើងពត់រោមភ្នែកពត់អីទៅហើយ mascara នេះធូរថ្លៃមែនតើតែ3ដុល្លារហើយស្រួលប្រើទៀតក្នុង Korean make up គឺគេដែរចោលការគូររោមភ្នែកគេយើងយកខ្មៅដៃពណ៌ត្នោតមកគូរទាំងត្រេភ្នែកទាំងខាងក្រោមនិងខាងលើអត់មកកុំភ្លេចដាក់ highlight ផងដើម្បីវា pop ស្អាតហើយយើងជ្រើសរើសក្រែមពណ៌ក្រហមជា matte lipstick យកក្រែមស្ងួតតែដោយសារគាត់ប្រើក្រែមក្រហមហើយក្រែមស្ងួតហើយយើងគូរឲ្យតាមរឹមបបោមាត់សិនចាំយើងដាក់ពីលើអញ្ចឹងទៅវាឃើញទម្រង់មាត់យើងហ្នឹងវាស្អាតដោយសារក្រែមពណ៌ក្រហមគឺយើងអាចលាបទាំងដល់បានទេអ្នកទាំងគ្នាហើយ Dior មួយនេះគឺលាបទៅឃើញបបោមាត់យើងមាត់ស្អាតមែនតើ make up មួយនេះគឺគេផ្ដោតខ្លាំងហ្មងចំពោះថ្មហើយនឹងមាត់តែបន្ទាប់មកកុំភ្លេចយកខ្មៅដៃពណ៌ប្រណមកគូជាអាចហុយដើម្បីវាឃើញធម្មជាតិខ្លាំងមែនតើហើយ contour ចំោះតាមធម្មតាមកអ្នកទាំងគ្នាធ្វើសក់ធ្វើអីហើយហើយបាននឹកឃើញថាភ្លេច contour ចឹង make up យើងមានតែប៉ុណ្្នឹងទេហើយចំពោះវិធីនៃការធ្វើសក់របស់ចានីខ្ញុំបាន upload វីដេអូនៅក្នុង short reel ក្នុង YouTube ខ្ញុំហើយហើយអ្នកទាំងគ្នាអាចចូលមកបានចំពោះ make up នេះគឺស្រួលមែនតើអាចរៀនសាកធ្វើនៅទេណាខ្ញុំសង្ឃឹមថាអ្នកទាំងគ្នាចូលចិត្តវីដេអូមួយនេះហើយកុំភ្លេច comment ឲ្យខ្ញុំដឹងផងថាអ្នកទាំងគ្នាគិតមិនដែរហើយកុំភ្លេច subscribe ហើយ follow ខ្ញុំណាជួបគ្នានៅវីដេអូក្រោយ bye bye.